hay vì miền bịa thập phán để từng học này chuyện lưu viên nâng mốc hay nè từng học này ai tự trở rỡ nào ạch xa nà để nè từng học này trong bình nhờ tự căn đồ nam nè Sự đây nè từng học này bạc và công căn cho nó rô bọc nhóm bạc sẽ chứ thầm ấy bạc thay nít đấy cứ nhóm một bằng hai nè từng học này tệ tôn tự nâng ca bà cảm thi messenger đôi nít cảm thi messenger tớp tệ áp đít thầm ấy thầm ấy nít cứ ai ở dương bình nhờ rụp hiệp chứ bà chẳng muốn cứ chế rụp hiệp HD hai mươi tiết cứ lệ khả nạp xe rồi bỏ cả update thầm ấy ní cứ dừng ai bình nhờ nào file xa PDF đôi tình nâng cảm thi Telegram anh chẳng đại tâm bây chẳng đơn thạc ca bà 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 nào mụn nghĩa thầm ấy bèm ní chẳng mấy tỏ à lối dương chô tàu tổ xin là chú mực nhóm tương ọc nè có bàn tay môn nâng chô tàu ប្រើប្រាស់ មុខងារ ថ្មី បាន គឺ អ្នក ទាំងអស់គ្នា ចូល ត្រង់ កន្លែង Play Store ហើយ អ្នក ទាំងអស់គ្នា វាយ ពាក្យ ថា Messenger បាន ចុច សើញ នឹង មក ហើយ អ្នក ទាំងអស់គ្នា ចូល ទៅ Update នៅ កម្មវិធី ថ្មី នេះ សិន ដើម្បី មាន មុខងារ ថ្មី ដែល យើង អាច ផ្ញើ ជា រូបភាព HD ហើយ យើង អាច ផ្ញើ ជា file PDF ដូច ទៅ នឹង កម្មវិធី Telegram សូម រង់ចាំ នៅ ពេល ដែល វា update ចប់ OK នៅ ពេល ដែល យើង update ចប់ 100% ហើយ គឺ អ្នក ទាំង អស់ គ្នា ចុច open នឹង មក ហើយ អ្នក ទាំង អស់គ្នា ទៅ ផ្ញើ រូបភាព ទៅ កាន់ នរណា ម្នាក់ ដោយ ចុច ត្រង់ កន្លែង នឹង មក ហើយ អ្នក ទាំង អស់គ្នា ចូល ទៅ ក្នុង រូបភាព បន្ទាប់ មក គឺ វា មាន ពាក្យ ថា HD ត្រង់ នេះ អ្នក ទាំង អស់គ្នា ចុច លើ វា នឹង មក បន្ទាប់ មក អ្នក ទាំង អស់គ្នា ចុច send នេះ ចំពោះ តែ ការ ផ្ញើ រូបភាព តែ មួយ ចំពោះ ការ ផ្ញើ រូបភាព ជា album ឬ ក៏ រូបភាព ច្រើន អ្នក ទាំង អស់គ្នា select លើ វា នឹង មក ហើយ អ្នក ទាំង អស់គ្នា ចុច ត្រង់ កន្លែង HD ដូច គ្នា ហើយ អ្នក ទាំង អស់គ្នា ចាប់ ដើម ផ្ញើ XR នោះ ទៅ កាន់ នរណា ម្នាក់ បាន ជា រូបភាព HD យ៉ាង ច្បាស់ ជាង ការ ប្រើប្រាស់ version ចាស់ បាន នៅពេលនោះអ្នកទាំងអស់គ្នា អាច ផ្ញើ ជា file PDF ដូច ទៅនឹង កម្មវិធី Telegram ជាងឯង អ្នកទាំងអស់គ្នា ចុច ត្រង់ កន្លែង នឹង មក ហើយ វា មាន ពាក្យ ថា file អ្នកទាំងអស់គ្នា ចុច លើ វា នឹង មក ហើយ អ្នកទាំងអស់គ្នា អាច ទៅ ជ្រើស រើស នៅ ឯ ខ្សែ ណា ដែល អ្នកទាំងអស់គ្នា ចង់ ផ្ញើ ទៅ កាន់ នរណា ម្នាក់ បាន ដូច្នេះ រូបភាព ក៏ យើង អាច ផ្ញើ បាន ជា HD ហើយ ងាយ ស្រួល មួយ ទៀត គឺ យើង អាច ផ្ញើ ជា file PDF បាន ដូច Telegram ជាងឯង ហើយ អ្នក ទាំង អស់គ្នា អាច សាកល្បង ប្រើប្រាស់ កម្មវិធី ថ្មី នេះ ចំពោះ កម្មវិធី Messenger បាន ដូច នេះ គឺ តទៅ នឹង ការ បង្ហាញ នៅ ការ update ថ្មី Messenger គឺ មាន តែ ប៉ុណ្្នឹង បាទ សូម អរគុណ សម្រាប់ ការ ទស្សនា video មួយ នេះ បាទ សូម ជម្រាប លា Bye bye